Alright សួស្តីគ្នាយើង So ថ្ងៃនេះយើងមាន project មួយវា kind of excited ដែរក្នុងការ review project មួយហ្នឹងដែលមានឈ្មោះថា Avantis ពាក្យកាត់ AVNT. Yeah, so this one is a normal DeFi. It's not a normal DeFi anyway. វាជា DeFi មួយប៉ុន្តែវាជា DeFi ដែលគួរឲ្យ interesting ថៃខ្ញុំនិយាយនឹង interesting. So let's go through together. ថៃខ្ញុំនិយាយថាវាជា DeFi ដែល interesting. So AVNT ឬក៏ Avantis គឺជា the largest, we can say the largest នៅលើ best exchange for RWA trading. អញ្ចឹងយើងដឹងតែអ្វី recently Base ទៅតែធ្វើការ launch ជាមួយនឹង ticker របស់ខ្លួនដែលមាននៅក្នុង coin market cap ដូចគ្នាអញ្ចឹងគ្នាយើងដឹងស្រាប់ហើយថា Base គឺជានៅក្នុង Base គ្នាយើងដឹងស្រាប់ហើយគឺជា network មួយដែលមានគ្នាយើងធ្វើការប្រើប្រាស់យូរឆ្នាំមែនទែនគឺជា network មួយដែលកើតមកយូរដូចគ្នាឥឡូវហ្នឹងទៅលើ Base គឺបានធ្វើការ launch ជា ticker របស់ខ្លួនដែលមានឈ្មោះថា Base នៅលើ coin market cap ហើយអញ្ចឹងបើសិនជាយើងនិយាយថា okay scammer អីដែលធ្វើការ launch ទៅលើ coin market cap, normally នៅពេលដែលគ្នាចង់ធ្វើការ launch token នៅក្នុង coin market cap គ្នាយើងត្រូវការចាយលុយ5 6000ដុល្លារក្នុងការ launch ហើយណាមួយវិញទៀតទៅលើ Base គេ official site របស់គេគេក៏បាននិយាយដែរថាគេនឹងមានជា airdrop និងជា ticker អញ្ចឹងខ្ញុំធ្វើការដាក់ screenshot ឲ្យគ្នាយើងមើល So អញ្ចឹង let's go through to Avantis together. អញ្ចឹង Avantis គឺជា global market limitless leverage. អញ្ចឹងមានន័យថាគឺជា how can I say that វាគឺជា the largest DEX អញនិយាយថា DEX trading ជា trading size ដែលមាននៅក្នុង Base network ដែលវាជាធំជាងគេហើយអីដែលសំខាន់វាមាន bridging ដល់1000 gap between off chain ហើយនិង on chain តទៅទៅនឹង RWA market trading market ទៅលើនឹងហើយអីដែលសំខាន់ព័ត៌មានដែលខ្ញុំទៅទទួលបានដែលតាក់ទងពី project Avantis ឬក៏នេះហ្នឹងគឺគេបាន hit ទៅដល់20 billion ទៅលើ trading view រយៈពេលដែលគេបានធ្វើការ launch នឹងមកហើយគឺគេបាន hitting 12 billion ក្នុង volume រយៈពេល3ខែអញ្ចឹងទៅលើ8 billion ទៀតគឺយើងអាចគិតមើលបានពី10លាននៅក្នុងរយៈពេល3ខែ that's a lot. ហើយមួយវិញទៀតគឺគេមាន RWA product មានទាំង forex FX, I don't know what is called, maybe forex, I guess. មានទាំង gold មានទាំង pay ហើយ SPY និង QQ ដូចគ្នាដែល accumulate ទៅវាជាង1.5 billion ដែរទៅលើហ្នឹងអញ្ចឹងទៅលើ Avanti ឬក៏ AVNT ហ្នឹងចំណុចសំខាន់របស់គេមួយទៀតហ្នឹងគឺជា first DEX ជាមួយនឹង zero fee មានន័យថា ZSP ដែលគេធ្វើការzero fee ទៅលើហ្នឹងអញ្ចឹងណា Yeah ហើយបើយើងរាប់មក AVNT ហ្នឹងគឺជា base number 1 RWA exchange ដែល top on ហើយហើយដូចខ្ញុំនិយាយពីដើមយ៉ាង the largest exchange សម្រាប់ទៅលើ decentralized លេខ1នៅក្នុង Base network ហើយគេក៏បានធ្វើការ raising fund បាន8.8លានជាង8ចុចណាណា I don't know, let's see. គេបានធ្វើការ raising fund ពីseries so អានេះយើងបាច់មើលទេទៅលើ seed គេ raise បាន4ប៉ុ4លានហើយទៅលើ raising fund គេ raise បាន8លានដែលមាន co-led by Pantera Capital ហើយនិង founder fund នៃផ្សេងផ្សេងទៀតដូចគ្នាយើងឃើញហ្នឹងមាន symbol តែ capital អីផ្សេងផ្សេងដូចគ្នាហើយទៅលើ Avantis ឬក៏ RWA ហ្នឹងគឺគេបាន TGE នៅថ្ងៃទី9បច្ចុប្បន្នខែត្រូវអត់បើយើងគិតទៅ yeah នៅក្នុងទី9ខែហ្នឹងបាន10ថ្ងៃជាងហើយគឺធ្វើការបាន listing នៅក្នុង all major exchange ដែលគ្នាអាចចូលបាននៅក្នុងមើល market ដែលមានធ្វើការ list ទៅលើ exchange Bybit, Upbit មាន Coinbase មាន Binance មាន exchange ច្រើនច្រើនដែលសិតតែសឹងដែលជា how can I say that, the biggest exchange ដូចគ្នាហើយ AVNT ហ្នឹងគឺជា the first perpetual DEX ដែល token ដែលលេងនៅក្នុង Coinbase តាំងពី2021ម៉េះ Yeah អាហ្នឹងគឺអញ្ចឹង so mission របស់គេ Advent is on a mission to build a product that uniquely combine crypto and gold global asset អីផ្សេងៗហ្នឹងទៅលើ one DEX infinite strategies. So ពីមុនក្នុង crypto នៅលើ DEX ទៅលើអីគឺយើងអាច purchase បានទៅលើ asset token asset ដូចជា crypto ដូចជាអីឯងប៉ុន្តែនៅលើ Avantis ឬក៏ AN How can I say that? So និយាយទៅ advantage បានណាយើងបាច់និយាយពី ticker របស់វាទេគឺជា DEX ដែលឲ្យ allow យើងធ្វើការ purchase ដូចជា gold ជាប្រេងជា SPY ជា QQ ជាមួយមាសហើយផ្សេងៗដូចគ្នាអញ្ចឹង I think there is a good move ដែរដែលយើងអាចធ្វើការ combine web 2 thing មកចូលទៅក្នុង web 3របស់យើង fully decentralized ដូចគ្នាហើយជាមួយវិញទៀត vision របស់គេគេធ្វើការ vision a world where leverage can be meaningfully used to trade and a market make not just a crypto but real world asset ចឹងមានទាំង spot prediction market and make more ប៉ុន្តែទៅលើ spot prediction មិនលើនេះដូចជា I think ដូចជាអត់តន់មានទេគេមានតែឥឡូវនេះគេមានតែប៉ុណ្្នឹងឯង yeah foundation របស់គេហ្នឹង claim airdrop គេតាមធ្វើការ claim ហើយជាធម្មតាយើងដឹងស្រាប់ហើយវា run ជា DeFi អញ្ចឹងវាមានធ្វើការ staking មានអីដូចគ្នាដើម្បី earn yield ពីវាដូចគ្នា yeah នេះដូចគ្នាយើងនិយាយដូចគ្នាយើងដូចខ្ញុំនិយាយណាគ្នាយើងអាចយក XAU មក track លើនឹងអីបានដូចគ្នាអានេះគេដាក់ mental crypto គឺជាមាសប្រភេទមាសទៅលើ silver ផ្សេងផ្សេងហ្នឹងហើយនេះគឺជាប្រេង WTI ហើយទៅលើ forex មានជប៉ុនមានដុល្លារជាមួយនឹង Japanese លុយយន់នៅក្នុងការ trade ចឹងទៅហើយ yeah គេមាន trader ក៏មាន positive slippage អីដូចគ្នាយើងបានឃើញអញ្ចឹងហើយ trust គឺខ្ញុំដូចជានិយាយតាក់ទងទៅនឹង fund raising របស់គេមិញហ្នឹងគឺមាន capital ធំធំច្រើនក្នុងការចូលរួម project partner មាន PyVTX ខ្ញុំក៏ hold PYTX ដែរប៉ុន្តែខ្ញុំត្រូវបានគេ hack អី so just let it be ហើយ the big one នេះគឺ base ដែលគេនឹងធ្វើការ launch token ឆាប់ឆាប់អានេះ not financial advice ប៉ុន្តែ from my perspective ណាខ្ញុំគិតថានៅពេលដែល base ធ្វើការចេញកាត់ launch ជា ticker វានឹងជួយធ្វើការឲ្យ boost ទៅលើតម្លៃរបស់ AVNT not financial advice ខ្ញុំគ្រាន់តែជា logic មួយដែលខ្ញុំគិតឃើញខ្ញុំយកមកទៅចែកគ្នាយើងអញ្ចឹងខ្ញុំអត់បានណែនាំឲ្យគ្នាយើងទិញណាស្រួលបន្តិចខ្ញុំវាយ yeah អញ្ចឹង core narrative របស់ Avantis ហ្នឹងគឺតាក់ទងទៅនឹង RWA Hyperliquid អញ្ចឹងដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺ core narrative របស់គេគឺ Avantis ស្មើនឹង RWA Hyperliquid អញ្ចឹងដូចខ្ញុំបញ្ជាក់ពីដើមវាមិនមែនគ្រាន់តែជា DEX ធម្មតាទេប៉ុន្តែក៏ជា first protocol ដែលធ្វើការ leverage layer global RWA market ដែលមានពាក្យថា real world asset market combine ចូលទៅក្នុងនឹងដូចគ្នាដែរ yeah អាហ្នឹងអញ្ចឹងហើយ market performance អញ្ចឹង market ទៅលើ market performance អានេះជា insight data ខ្ញុំទទួលបានតាំងពីថ្ងៃទី9ដែលធ្វើការ TGE មក A1NT គឺធ្វើការ secure over 700%បន្ទាប់ពីខ្លួនឯងធ្វើការ launch token នឹងដែលជា issue price បាននឹង20សេនអញ្ចឹងវាធ្វើការ launch 700%ដែល hit about 1រៀល58ប៉ុន្តែ let collect ទៅមើល all time high របស់វានៅក្នុងនេះគឺ157 yeah that is all time high របស់វាអញ្ចឹងបើយើងហត់ពី20សេនទៅវាបាន700%ហ្នឹងហើយអញ្ចឹងមួយវិញទៀតអីខ្ញុំ info ដែលខ្ញុំទទួលបានដែរ Avantix ហ្នឹងនឹងធ្វើការ unlocking 100 trillion RWA per market ចូលអញ្ចឹងបើយើងនិយាយមកវិញ out ទៅលើ compete ជាមួយនឹង other peg គឺអត់ទេគឺនៅលើ vision របស់គេគឺអត់ក៏ចង់ប្រកាន់មកដើម្បី compete ទៅលើ other perp ដែលទេអត់ទេប៉ុន្តែគេគ្រាន់តែធ្វើការ expanding the game ហ្នឹងជាមួយនឹង RWA Hyperliquid ឲ្យផ្សេងៗនឹងអញ្ចឹងគ្នាយើងអាចគិតមើលបានថា okay សម្រាប់ខ្ញុំកាលពីមុនក្នុងការចង់ធ្វើការទិញ stock ទិញអីវាពិបាកអញ្ចឹងនាងអាចធ្វើការទិញជាមួយ trade នៅលើនេះបានដែលមាន stock Tesla Nvidia ជាមួយនឹងអីផ្សេងៗទៀតនៅក្នុងហ្នឹង I think that is a good move as well ហើយដូចជា Solana ក៏បានធ្វើការ allow ក្នុងការទិញ stock X stock X ហ្នឹងគ្រាន់តែជាឈ្មោះរបស់គេទេមានប្រហែលជា68 company ដែលយើងអាចធ្វើការទិញបានមាន Nvidia មាន Tesla មានអីដូចគ្នាជាពិសេសទៅលើ SP 500 yeah អាហ្នឹងអញ្ចឹងទៅលើហ្នឹងហើយទៅលើ upside valuation gap របស់គេវិញ hyper liquid 54 billion FDV ហើយទៅលើ Avantis របស់យើងបាន1 billion FDV គុណនឹង 55x gap អានេះខ្ញុំមិនដឹងថាគេគុណបែបម៉េចទេហើយទៅលើ Robinhood 100 billion market ចឹងដូចនិយាយចឹងគឺគេធ្វើការអត់ compete គ្នាទេប៉ុន្តែ instead of fighting a slice ដែល compare ទៅលើ FDV ហ្នឹងគឺគេធ្វើការ Link របស់វាជាមួយនឹង multi trillion dollar RWA market on chain. That is a really good point as well. ហើយខ្ញុំគិតថា I think that's all for the video today ព្រោះនិយាយពន្យល់ច្រើនខ្ញុំគិតថាគ្នានឹង catch up តាក់ទងទៅនឹង information របស់ Advantis ដូចគ្នាហើយខ្ញុំនឹងធ្វើការដាក់ជាមួយនឹង doc ជាមួយនឹង white paper ផ្សេងៗឲ្យគ្នាយើងចូលទៅអានដូចគ្នាកុំឲ្យគ្នាយើងចេះតែ review មើលហើយគ្នាយើង okay គិតតែ go ទិញគិតតែ go ទិញទាំងអ្នកគ្នាអាចបានទៅអាន white paper ឬក៏ understand អីផ្សេងផ្សេងៗពីហ្នឹងហើយអូមួយវិញទៀតទៅលើ deck ខ្ញុំតែនិយាយក្រៅពី outside របស់ trading ក៏គេមាន collateral ក្នុងការ borrow អីផ្សេងផ្សេងៗដែរ Yeah, I think that's all for the video today. Thank you so much, guys, for watching this video and peace out. See you in the next video. Note, the video is content educational purpose only. ខ្ញុំមិនមានបានធ្វើការអឺជា review អត់មានបានធ្វើការ promote គ្នាទិញទេវាគ្រាន់តែជា review ហើយនឹង perspective ខ្លួនខ្ញុំផ្ទាល់ទៅលើ project មួយហ្នឹងអរគុណគ្នាយើងច្រើនមែនទែនសម្រាប់មើលវីដេអូមួយនេះ។ Bye bye.